បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់មានជំនឿទៅលើបញ្ញើក្អែកបាទថ្ងៃនេះខ្ញុំធ្វើវីដេអូអំពីបញ្ញើក្អែកបាទនេះវ៉ាវបាទជម្រាបសួរណានេះគឺជាបញ្ញើក្អែកងាយស្រាប់ល្អល្អណាស់ពកវាគឺធំជាងមេដៃអាចធ្វើឆ្លាក់បានបាទនេះគឺជាបញ្ញាក្អែកដើមរៈបាទបញ្ញាក្អែកដើមរៈបញ្ញាក្អែកនេះតាមដែលខ្ញុំមើលគឺនៅប្រទេសថៃគឺគេថាលេខ1បាទលេខ1នៅប្រទេសថៃគឺបញ្ញាក្អែកដើមរៈបាទខ្ញុំមើលនៅក្នុង channel មួយគាត់បាននិយាយថាបញ្ញាក្អែកនេះនៅក្នុងប្រទេសថៃគឺពូកែខាងស្នែរ៉ូស៊ីបាទកែខាងស្នែហើយនៅប្រទេសថៃគឺគេឲ្យបន្ទុកលេខ1បាទឲ្យលេខ1នៅប្រទេសថៃហើយក៏ប៉ុន្តែនៅក្នុងពេលដែលខ្ញុំមើលនោះគឺគាត់អត់ស្គាល់ទេគាត់អត់ស្គាល់ថាដើមហ្នឹងគឺជាដើមអីទេបាទគាត់អត់ស្គាល់ថាដើមរៈទេប៉ុន្តែគាត់បានបង្ហាញណារូបរាងបញ្ញាក្អែកបាទគាត់អត់ស្គាល់ដែរប៉ុន្តែខ្ញុំស្គាល់ដើមហ្នឹងខ្ញុំមើលទៅខ្ញុំស្គាល់ថាដើមអំបីណាមើលទៅខ្ញុំស្គាល់ថាដើមរៈអញ្ចឹងណាបាទគាត់បានបង្ហាញតែបញ្ញាក្អែកថាបញ្ញាក្អែកហ្នឹងនៅប្រទេសថៃគឺគេឲ្យលេខ1ប៉ុន្តែគាត់អត់ស្គាល់ដើមហ្នឹងទេអញ្ចឹងខ្ញុំមកថតណាជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើមហ្នឹងគេហៅថាដើមរៈបាទមើលដើមរៈដើមហ្នឹងមានជ័រច្រើនណាស់បងប្អូនបាទជ័រច្រើនមែនតែនអានេះផ្កាវានេះផ្កាទេផ្ការៈហើយនេះផ្លែរៈបាទផ្លែរៈផ្លែវាអញ្ចឹងនេះផ្លែរៈនៅចិត្តនេះមានសោះបាទនេះផ្លែហើយយើងសាក់តែកាច់ស្លឹកវាសាក់មើលចេញជ័រវូឃើញទេនេះដើមរៈពុកម៉ែបងប្អូនណាដែលអត់ទាន់បានស្គាល់មើលទៅណាដឹងហើយដើមរៈណាចង់ដើររត់ខ្វះទេដើមនេះប៉ុន្តែសូមជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថាដើមនេះដុះយ៉ាងតិច2ទៅ3ឆ្នាំទើបមានបញ្ញាក្អែកណាយ៉ាងតិច2ទៅ3ឆ្នាំមិនត្រឹមតែ1ឆ្នាំអាយុបាននោះគឺអត់មានបញ្ញាក្អែកទេយ៉ាងយូរមក2 3ឆ្នាំប៉ុន្តែដើមបញ្ញាដើមរៈនេះតែមានដោះបញ្ញាក្អែកនេះបាទតិចបំផុតក៏5ឆ្នាំដែរពោះយូរដែរហើយបាទឃើញយូរដែរយ៉ាងតិច5ឆ្នាំដែរបាទហ្នឹងតិចតែបើច្រើននឹងមិនដឹងបានឆ្នាំហ្នឹង6 7ឆ្នាំដឹងបាទអញ្ចឹងវីដេអូនេះខ្ញុំថតជូនពុកម៉ែបងប្អូនណាដែលស្គាល់ឃើញបញ្ញាក្អែកនៅលើដើមនឹងហើយក៏អត់ស្គាល់តែដើមអីអញ្ចឹងថ្ងៃនេះខ្ញុំថតចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាហើយបើបានចូលទស្សនាហើយសូមជួយចុច Subscribe ម្នាក់មួយផងបាទជួយចុច Subscribe នៅលើ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីឲ្យវីដេអូដែលខ្ញុំបានផុសទៅថ្មីថ្មីគឺទៅដល់ពុកម៉ែបងប្អូនមុនគេអញ្ចឹងណាបាទអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា